បងមិនមិនបានថេឡេក្រាមខ្ញុំចេះតែមានគេអេតខ្ញុំចូលក្រុមប៉ះដាស់អញ្ចឹងខ្ញុំអត់យល់ដែរបើមកឃើញគេអេតខ្ញុំចូលក្រុមឡើងប៉ះដាស់រហូតយេហើយនេះគឺជាវីដេអូរបៀបក្នុងការ Protect Telegram ទាំងអស់នេះចេញពី Hacker ថាយើងគួរធ្វើយ៉ាងដូចបន្តិចដើម្បី Secure ជាមួយនឹង Telegram របស់យើងជាមួយនឹងអ្នកដែលគាត់ Hack ឬមកគាត់អ្នកដែលជា Scammer អញ្ចឹងណាអញ្ចឹងយះតោះ Start វីដេអូទាំងអស់គ្នា យោជំរាបសួរអ្នកនាងស្វាគមន៍សម្រាប់ការវត្តចូលមកវិញចឹងថ្ងៃនេះគឺខ្ញុំនឹងមកប្រាប់អ្នកនាងពីវិធីសាស្ត្រនៅក្នុងការការពី Telegram បងអ្នកនាងខ្ញុំធ្លាប់បានធ្វើពីវីដេអូតតងជាមួយនឹង Gmail uh, Facebook ជាខ្ញុំអ្នកនាងត្រង់ມືអាចទៅមើលវីដេអូចាស់ចាស់បានជាសម្បងខ្ញុំចង់ណែនាំអ្នកនាងពី Telegram សិនតើ Telegram វាគឺជាអ្វីគេ Telegram គឺជាបច្ចេកសុសតគឺជាដំណបសម្រាប់ធ្វើការផ្សាយសារដែលទលំទលែងមួយវាត្រូវបានប្រកាសឡើងនៅក្នុងអំឡុងឆ្នាំ2013ដោយបងប្អូន ប្រហុសរបស់ نيك ូឡៃដែលជា creator នៅក្នុង VK.com នៃប្រព័ន្ធ network របស់រុស្ស៊ីណាអ្នកនៅរុស្ស៊ីគេដឹងហើយរុស្ស៊ីឡើយពងវាយក្រៃអញ្ចឹង platform សម្រាប់ Telegram មានឡាញមកគឺមានដូចជា iOS មានដូចជា Android Windows Linux macOS និង website ឥឡូវស្ងកហូបអိုင်းអញ្ចឹងមកដល់ពេលនេះគឺ Telegram មានអាយុកាលវហាជា8ឆ្នាំ9ឆ្នាំហើយការចាប់ដ้ามដំបងរបស់ Telegram គឺទទួលបានជោគជ័យនៅក្នុងអំឡុងឆ្នាំ2013នៅដល់តាមរំនៅក្នុងមួយខែគឺមានអ្នកប្រើប្រាស់លេខដល់ម៉ាននេះគឺចាប់ដើមមកគឺ200លានអ្នកមកនៅក្នុងមួយខែគឺមានអ្នកប្រើប្រាស់ XTW ចំនួន200លានអ្នកហើយមកដល់ឆ្នាំ2014 Telegram បានពង្រឹងអសក្តានុពលរបស់ខ្លួនណាដោយ ចាប់ដើមមាននៅក្នុងបានន័យថាជារៀងរាល់ថ្ងៃគឺតៃមានអនណាក៏50លាននាក់ដែលគាត់អាចជឿគាត់កំពុងតលេងហើយមកដឹងថាថាអាទិត្យគឺអាចរកបានអ្នកលេងថ្មីថ្មីនេះគឺ1លាននាក់ហើយនៅក្នុងមួយថ្ងៃផ្សារជាបំអอนបំផត់ក៏មាន1000លានសាដែរដែលផ្សារទៅគ្នាទៅវិញមកដល់ជារៀងរាល់ថ្ងៃណានេះជាទិន័យដែលបានចែកមកពីខាង Telegram ផ្តល់ជាចឹងដឹងថា Telegram គឺជាកន្លែងផ្សារមួយដែលវាពេញនិយម វាមានសក្តានុពលណពលខ្ពស់បន្ទាប់ពីបានចេញរយៈពេល1ឆ្នាំវាអាចប្រគពចែងជាមួយនឹង WhatsApp, WeChat, Facebook Messenger, Snapchat, Skype ជាដើមក្នុង platform សង្គមជាច្រើនឥឡូវយើងយើងចាប់ប្រវត្តិរបស់ Telegram ហ្នឹងយើងចាប់ដើមវិញអ្នកអាចដឹងថាធម្មតារបស់ពេលណាដែលវាពេញនិយមតែវាអាចនឹងมันអាចជះផត់ពីការវាយប្រហារតាមរយៈសន្ត្រាមបច្ចេកវិទ្យាដែលហៅថា Cyber Attack ណា Cyber War អ៊ីចឹងណាតែប៉ាត់អ្នកធ្វើអត់ស្ូវជារងគ្រោះរងគ្រោះធំយ៉ាងគេដែលយើងជាអ្នកប្រភពពេជ្រច្រើន គ yeah. like it? េធ្វើកុសតលើតអ្នកព្រះប្រះយះអ្នកយើងប្រកាសជិប្រកាសថាក្រមហ៊ុនទាំងនោះនឹងប្រកាសជិអត់ងាយឲ្យ hacker ទាំងនោះឬមកក៏អ្នកដែលមានអំណាចក្រៅណាមួយគាត់ធ្វើជាវាយប្រហារទៅកាន់ក្រុមហ៊ុនទាំងបានងាយឬមកក៏ platform នោះបានងាយឯងចាំមិនមែនមានន័យថាបើសិនជាគេឲ្យចត់បានយើងប្រកាសយើងអ្នកព្រះប្រះប្រកាសជិមានសមត្ថភាពឯងយល់ហេភាកច្រើនគេអត់ហិចទៅក្រុមហ៊ុននោះតែគេនឹងហិចមកកាន់អ្នកព្រះប្រះដែលសាសតអ្នកព្រះប្រះក៏អស័យយល់ដឹងគាត់ចេះតព្រឺព្រឺព្រឺអញ្ចឹងវាធ្វើឲ្យពួកទាំងនោះ អ uh, ឺវិឡុកអ្នកទាំងអស់គ្នារមុយក៏ជាបាទអ្នកទាំងអស់គ្នាដែលជឿរៀងឯនីឈ្មោះពូពូអញប្រភពប្រះចូលពីហ្នឹងអ្ហ៎អញ្ចឹងយើងខ្ញុំខ្ញុំខ្ញុំលើកឧទាហរណ៍នេះខ្ញុំចង់បញ្ជាក់មែនតោះថាអ្នកទាំងអស់នេះក៏មានគំនិតមួយដែលគិតថាក្រុមហ៊ុនមួយដែលខ្លាំងដែលมันអាចគេហិតចូលបានអាចការពារអ្នកទាំងអស់នេះដែលជា user ហ្នឹងបាន100%តាមពិតទៅវាអាស្រ័យទៅលើការការពាររបស់បងបងអូនដែរតែយើងជាអ្នកប្រភពជាមិនចាស់ក្ងៃមិនមែនក្រុមហ៊ុនទេ កម្មវិធីប្រកូលរបស់យើងគឺប្រកូលរបស់យើងហើយក្រុមហ៊ុនអាចអាចមកជួយខែអាពេលយើងបាន24ម៉ោងម៉ាននេះយល់អញ្ចឹងបងប្អូនត្រូវដឹងថាមកតលមកដល់បច្ចុប្បន្ននេះប្រព័ន្ធការពារកាន់តែខ្លាំងហើយកាន់តែមានសុវត្ថិភាពឥតម៉េមប៉ុន្តែប្រព័ន្ធវាយប្រហារក៏មានកណ្ដាច្រើនដែរវាមានយុទ្ធសាស្ត្រកណ្ដាច្រើនតាមទៀតមានតាំងពីអាការប្រព្រឹត្តទឹកមុតដើម្បីបំបោកយើងមានតាំង្វៃដៃមានតាំងប្រភេទព្រោះជា Hardware ឬមក Software យាយដល់ដើម្បីវាយប្រហារមកកាន់យើងអញ្ចឹងបើយើងឆ្លែបប្រហារយើងប្រកាសជា សូនហើយនេះសាបបိတ်តកលេអញ្ចឹងខ្ញុំមកខ្ញុំមករីម៉ាញអ្នកនាងតើតំងជាមួយនឹងការវាយវិហាតើតគេអាចវាយវិហាបានដោយងាយឬសាយគេ username ជាមួយនឹង password អញ្ចឹងបាន ជាមកដល់បច្ចុប្បន្នគេចង់លុបបំបត្តិចោលរឿង log in គ្រាន់តែប្រើ username ហើយ password តែសាយគេអាចនឹងប្រកខុសបាននឹងងាយបានតែគេមានការមិនធានាសម្រាប់ទូទាត់អង្គុយទូទាត់ហ្នឹងគេ lock ចោលអញ្ចឹងណាពីមុនគឺពេញនិយមមែនតើអាចថាពីមុនអត់ទាន់មានមុខងារ two factor ឬもយក two step theory ឯសម្រាប់សម្រាប់ឲ្យយើងមានបន្ដតង់ក្នុងការ log in ហើយគាត់មាន security ដែរសម្រាប់ scam ក្នុងក្នុងការ log in ឯងអញ្ចឹងអ្នកដែលគាត់វាយវាហាគាត់មានការមិនធានាសម្រាប់ profile មួយម៉ោងទៅយើងទៀកពាក្យទីអីរំមាំត្រូវឲ្យដង username password គេចោលបានហើយ ពីព្រោះតែសម័យមុនអ្នកតែគាត់ដាក់ password ស្គាល់បានគិតដល់ចំណុចហ្នឹងឯងគាត់ធ្វើយ៉ាងណា password ដាក់ឲ្យខ្លួនឯងស្រួលចាំ password អីគេមួយ2 3 4អូខេ password អីគេលេខទូរស័ព្ទខ្លួនឯង password អីគេថ្ងៃខែឆ្នាំកំណើតខ្លួនឯងឈ្មោះបោះខ្លួនឯងជិះយើងគិតថាໄວ້សម្រាប់ខ្លួនយើងប្រកបជាស្រួលដឹងស្រួលយល់ស្រួលនឹកឃើញចោះមានគិតថាបើសិនជាគេចង់ហេកយើងគេនឹងគេនឹងនឹកឃើញស្រួលលើយើងអត់អាហ្នឹងពីមុនណាឥឡូវឥឡូវយើងអាចគ្លីហ្នឹងបានហើយអញ្ចឹងបានគេចាប់ អឺមុខងារ two factor មុខងារ lock and alert notification ដែលសម្រាប់មានគេ lock in ទៅវា load notification មកហើយមុខងារដែលអាចអត់អាចឲ្យយើង lock ចូលច្រើនណាស់បែបផ្សេងយើងបាច់ password ខុសវា notification វា lock យើងវាផ្អាក់បដាច់យើងអញ្ចឹងណានេះជាជាប្រព័ន្ធសម្រាប់ការពីទៅលុយកាន់ការវាយវាតាមរយៈ proof នេះខ្ញុំគាត់លើកទីហោប៉ុន្តែបើអ្នកនាងអង្គព្រោះ Telegram អ្នកនាងចាំបាច់ភ័យព្រោះអ្នកនាងខ្ញុំវាទៀមទៀលលេខសម្ងាត់និង username ថែមទៀតវាទៀមទៀលលេខទូរស័ព្ទចូល lock in ទៅ កោតពីទូរស័ព្ទហ្នឹងវានឹងផ្ញើទៅកាន់សារទូរស័ព្ទរបស់យើងហើយយើងយកឧស្សាហ៍ហ្នឹងមកអឺដាក់លុកចោលប៉ុន្តែគិតថាអឺសុវត្ថិភាពមែនអ្នកនរនេះអត់សុវត្ថិភាពទេហាត់អីញឹមលឹកម្នាក់ងអស់មួយកាពីឆ្នាំ2016មាន hacker មួយដែលគាត់បានធ្វើការលួចយកបៃត៍ភាសាទលកាន Telegram user នៅក្នុងអេរ៉ង់បានដែលគាត់ប្រព្រឹត្តតាមរយៈការបៃត៍ភាសាដែលគេហៅថា SMS protocol as member of the call គឺជាការ snipe យកទៅលើប្រភេទ sim លលទូរស័ព្ទដៃហ្នឹងដែលអាចមានសមត្ថភាពនៅក្នុងការពេលដែលក្រុមហ៊ុនភ្នាកោតមកអាកោតហ្នឹងក៏វាលោតចូលទៅកាន់អ្នកដែលគាត់អង្គុយចាំ snipe ហ្នឹងដែរអញ្ចឹងការហ្នឹងវាធ្លាយទៅកាន់អ្នកដែលគាត់ហិចដែរអញ្ចឹងបើសិនជារងជនរងគ្រោះគាត់យឺតឬមកគាត់អត់បានចាប់អត្តសម្ងកលហ្នឹងគេនឹងធ្វើការវាយប្រហារគាត់តាមរយៈ SMS protocol ហ្នឹងដែរការនោះគឺ Telegram បាត់បង អរអ្នកប្រភះប្រហែលជា15លានកណៃតែត្រូវបានគេហិចយកបានយេតែរងការបាយបាហាណានេះជាអ្វីដែលខ្ញុំចង់ណែនាំបរំនៅចំណុចមួយហ្នឹងអញ្ចឹងបានបាននេះពេលដល់ប្រភះ divide ដូចទូស័ព្ទរបស់អ្នកខ្ញុំប្រយ័ត្នប្រយែងនឹងក្នុងការចិច្ចតំណោលਿੰកឬមកការប្រភះអីដែលមិនសមលំដើម្បីយើងអាចបានស្គាល់ផលប្រយោជន៍ច្បាស់លាស់ព្រោះគេអាចយ៉ាងលួច snippet នៅតាមទូស័ព្ទយ៉ាងបានហើយមួយទៀតការប្រភះទៅកាន់ Wi-Fi នៅទីសាធារណៈខ្ញុំខិតខ័តជាងទៅហាងកាហ្វេហ្នឹងទៅអីអី អឺយើងប្រើ Wi-Fi អត់ឡូយយើងគិតថាយើងអត់មានសមត្ថភាពទេអ្នកននេះឃើញជួនកែអ្នកដែលគាត់ Wi-Fi ហ្នឹងគាត់ចេះចេះចេះចោលហ្នឹងទៅគាត់ក៏លុយ스냅ជងទូរស័ព្ទយើងនឹងអីហ្នឹងណាប៉ុន្តែគ្រាន់តែថាមកដល់បច្ចុប្បន្ននេះ2023ហ្នឹងណាប្រព័ន្ធ device មួយមួយតាំងទូរស័ព្ទតាំង computer តាំង OS មួយមួយគឺវាមានសមត្ថភាពខ្ពស់វាប្របាទក្នុងការវាយប្រហារជាមួយនឹងមុខងារមួយហ្នឹងមែនទេតែយើងញឹងធ្វើប្រយ័តខ្ញុំខ្ញុំขอប្រៀនណាថើប្រយ័តបាត់ជៀសបានគុំផុសប្រ Wi-Fi នៅតាមទីសាធារណៈ នឹងចុចដំណងណាដែល ja. យើងអត់ច្បាស់លាស់ឬមួយក៏ទទួលឯកសារណាដែលយើងអត់អត់ស្គាល់ប្រភពច្បាស់លាស់ហើយយើងត្រូវដឹងថាឥឡូវវាមានសម្បត្តិភាពខ្ពស់ហីប្រព័ន្ធការពីរប៉ុន្តែ hacker ក៏អាចធ្វើបានគ្រប់យ៉ាងដែលយើងស្មានដល់ហើយនរនរគ្នាខ្ញុំលើកឧទាហរណ៍មួយដូចជា maya ហ្នឹង anonymous ក៏ពង្រត់ធ្វើការវាយប្រហារក្នុងកានរុស៊ីដែលប្រឆាំងនឹងការធ្វើសង្គ្រាមជាមួយនឹងអ៊ុយក្រែនដែលចុះទៅ invade នៅក្នុងអ៊ុយក្រែន ចឹងអរអ្នកនរឃើញយ៉ាងខ្លាំងប៉ុណ្ណឹងនៅគេទៅហិចយកពព័រមានដូចជាទី1អឺហិចសាសម្លេងដែរខាងតរៀនគេឆ្លងឆ្លើយគ្នាគេប្រជែងមកក្រាក់មួយទី2បတ်ទៅលើអលទានីកាក៏ដូចជាវេបសាយជាពិសេសដែលប្រវត្តិក្នុងការធ្វើសំបីទូទាស់នៅគេឲ្យចូលបានចាក់ផ្សាយព័រមានជាតិបូអ៊ុយក្រាននឹងអីគេអត់អានេះគេកើតដល់2022នៅធ្វើអញ្ចឹងចឹងបានអញ្ចឹងធ្វើមកតិចនៅតែមានតិច នៅទោះបីជាប្រព័ន្ធការពីកាន់តែខ្វោះប៉ុន្តែគំគិតថាបលបត្តកម្មនៃវត្តការបាយបាហ៍ក៏មានទឹកនិចកាន់ច្រើនបឋមទៀតដែរគេកាន់តែខ្លាំងបឋមវិញទេអញ្ចឹងបងយើងបងយើងព្លត់ស្និតយើងអត់យើងអត់សូវយល់ដងវិញចំណុចហ្នឹងអឺគឺយើងពិបាកអានេះជាអ្វីឲ្យខ្ញុំចង់ណែនាំទៅប្រើ platform វិញមួយថាដើម្បីប្រយ័ត្នហានិភ័យក៏មានខ្វោះគុណសម្បត្តិក៏មានខ្វោះអាណ័យគុណសម្បត្តិក៏ពិបាកមាន data ទំតំគ្នាណាអញ្ចឹងអានេះខ្ញុំគ្រាន់ឲ្យអ្វីខ្ញុំបាននិយាយមុនហ្នឹងគ្រាន់ជាការលើកទៅជាហោមួយចំណែកឯអ្នកអើយអានេះខ្ញុំលើកទៅជាហោមួយខ្លីៗទៀត តើតោះមើលបច្ចុប្បន្នក៏មានកញ្ញាច្រើនដែរដូចជាការ वाहिक តាមរយៈការប្រប្រែងទៅលើ bot ណាឃើញ Telegram មានប្រើ bot sort ហ្នឹង bot ខ្លះមិនជា bot សម្រាប់ឲ្យណាប្រប្រែងប្រយោជន៍គឺជា bot ដែល scam ឲ្យតែមិនសិនយើងលោកដៃវាយើងចោលឲ្យគេយើងចប់ឯប្រវត្តិមែនទេតាមរយៈការចុចទៅលើតំណលីងហើយខ្ញុំក៏អត់តន់ច្បាស់ច្រើនថាស្អីវាជាស្អីដែរព្រោះឥឡូវការ वाहिक វាមានច្រើនបែបច្រើនយ៉ាងប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់តើធ្វើយ៉ាងណាដើម្បីសូមឲ្យគេ वाहिक វាជាងបានដោយងាយអូខេ ឈងជិញចាប់ដានមកអស់នេះរយធម្មតាបើយើងបង្កើត Telegram មកវាមកដាក់លេខទូរស័ព្ទជាមួយនឹងកោតដើម្បី log in ចូលប៉ណ្ណឹងគឺចាប់តែណូនេះគឺជាកន្លែង setting ដែលខ្ញុំបញ្ជាក់ប្រាប់អ្នកនរអស់នេះយើងចូលទៅកាន់ privacy and security ជាចាំបាច់តោះខ្ញុំប្រាប់ពីរបៀបនរក្នុងការ set ទៅលើ privacy តែយើងត្រូវធ្វើយ៉ាងដូចមិនដឹកការប៉ះប្រាប់ទៅលើ Telegram មួយផ្លាប់ប្រាប់ជាលើ public តែយ៉ាងណាពីច្រើននឹងប្រជាលក្ខណៈខ្លួនឯងឬមកអា Business អញ្ចឹងខ្ញុំ recommend ឲ្យទី1ទៅមកគេឃើញលេខទូរស័ព្ទរបស់យើង យើងអាចដូរមកマイコンテックក៏បានឬមក Nobody បានអញ្ចឹងអត់មានណាគេអាចឃើញលេខទូរស័ព្ទរបស់យើងបានទេព្រោះតែគេអាចរកយើងតាមលេខទូរស័ព្ទរបស់យើងបានតាមរយៈコンテックដែលយើងបានស្វដើម្បីអាចបានចោលលេខទូរស័ព្ទគេគឺគេអាចមានសមត្ថភាពរកយើងឃើញឯងហើយបិទកន្លែងនោះដូចខ្ញុំអញ្ចឹងអានោះគឺក្រុមអោយបានន័យថាជាការការពារទៅលើ privacy របស់យើងក៏ឲ្យមានជនណាដែលអត់ស្គាល់យើងច្បាស់តើតើមកយើងបាននឹងគ្រាន់តែរៀលលេខទូរស័ព្ទណាយេបិទមកវិញកន្លែងនេះគឺជាลาสិននៅ online អរអ្នកគេអាចឃើញយើងអនឡាញបានខ្លះយើងអត់ចង់គេឃើញយើងអាច nobody nobody បានបាត់ចោលបានអត់បាក់ពព័ន្ធឯយ៉ាងហ្នឹង profile photo យើងអាចឲ្យឃើញតែ contact របស់យើងបានអ្នកដែលយើងសែលេខទូរស័ព្ទបានអាចឃើញយើងបានអ្នកដែលយើងបានរសាទុកយើង add ឲ្យបានអាចឃើញបាត់ឃើញ profile យើងបានយ៉ាស់បន្ទាប់មក call យើងចង់ឲ្យអ្នកដែលគាត់អាច call យើងបានថាមាននរគេខ្លះអញ្ចឹងសម្រាប់ខ្ញុំខ្ញុំ set everybody ឬមកយើងអាចដាក់ក្រុមតឹកតែអាចចុចខលមកយើងបានក៏បានតែប៉ុណ្្នឹងអីអាក្រុមនេះតាក់តាំងជាមួយនឹងភាសលុភាទេយើងអាចប្រើ5ไมค์ក្រុមតឹកតាមខ្ញុំទាំងទៅជាកុំជិះវាងកុំហើយប្រើអេលីបាឌីអាហ្នឹងយើងជិះវាងជាឡៃក្លាយហ្វាវវតមីសិចអឺនៅពេលដែលគេហ្វាវវតមីសិចយើងទៅអ្នកនរនេះអ្នកនរចង់ឲ្យខ្ញុំមកគេហ្វាវវតទៅក៏រ៉ុបទៅគេឃើញឈ្មោះយើងគឺចាច់ចូលឈ្មោះយើងបានអញ្ចឹងណា ចុញដាក់ no body ឬមកក៏ដាក់ត្រមតតតែមាន contact យើងបានអាច add មកយើងបានអញ្ចឹងសម្រាប់ខ្ញុំខ្ញុំដាក់ no body អញ្ចឹងបើឧទាហរណ៍បើសិនគេមាន forward message បងខ្ញុំដែលខ្ញុំផ្ញើទៅគេណាមួយចូលក្នុង group ណាមួយគេអាចចុច link មកកាន់មើលទៅ profile ខ្ញុំបានឬមកក៏ add មកកាន់ខ្ញុំបានហ្នឹងអាហ្នឹងជាឲ្យតែយើងត្រូវបិទដើម្បីគេអឺដើម្បីកុំឲ្យមានជនខលខូចឬមកក៏ជនណាមួយអាចតាក់តែងយើងមកបានឲ្យងាយស្រួលព្រោះជាធម្មតាការវាយប្រហារទៅលើរបស់ទាំងអស់នេះនេះពេលបច្ចុប្បន្នភាគច្រើនគឺវាយប្រហារតាមរយៈផ្ទៃ網ច គេថា phishing ទេណាមានការចូលមកតាក់ទងយើងជុចតំណជុចអីតាមអ way តែគេបានដឹងពីយើងថាយើងអាញ់នឹងលងវាតាមប្រយាយគេស្នើຫາអបៀនអាລະបៀបអរព័តអានគ្នាក៏មានអាລະបៀបធ្វើការងារក៏មានវាមានច្រើនអញ្ចឹងយើងជៀសវាងបတ်បាននឹងគួរទៅបတ်កុំឲ្យយើងតាក់ទងមកយើងបានរងងាយស្រួលដល់អ្នកនេះនៅកន្លែងក្រុម An Channel នេះគឺជាចំណុចសំខាន់អ្នកនរប្រកាសជាសួរខ្ញុំថាបងមិនមិនតាម Telegram ខ្ញុំ ចាំតើមានគេអេតខ្ញុំចូលក្រុមប៉ះដាស់អញ្ចឹងខ្ញុំអត់យល់ដែរបើមកឃើញគេអេតខ្ញុំចូលក្រុមឡើងប៉ះដាស់រហូតនេះកន្លែងនេះមើលហើយនៅខ្នងជំនត់នេះដែលมันអាចខានបានហើយណាអឺនៅខ្នងជំនត់នេះតើអ្នកណាដែលអាចមានសិតអេតយើងចូលក្រុមបានវាមាន២ជម្រើស everybody អញ្ចឹងមានន័យថាអ្នកណាគេក៏មានសិតអេតខ្ញុំចូលក្រុមបានដូចថ្ងៃមុនណាគេអេតខ្ញុំចូលក្រុមសិចឯដោះស្រាយខ្ញុំភ្លេចបិទថ្លៃហ្នឹងយើងដាក់ខនដាក់មកអញ្ចឹងមានតែខនដាក់របស់យើងដែលអ្នកមានយើងបានសេវខនដាក់ក្នុងទូរស័ព្ទរបស់យើងដែលអាច ធ្វើការតំណាក់តំណងមកយើងឬមកអេតយើងចូលក្រុមឬមកឆាណែលណាមួយអឺដ اي មានខនតាក់របស់យើងឬមកយើងមានខនតាក់របស់គេតែប៉ុណ្្នឹងឯងអញ្ចឹងអ្នកផ្សេងផ្សេងទៀតអត់មានសិតនៅក្នុងការឆែតយើងចូលញ៉ៃញ៉ៃបាននៅក្នុងក្រុមមកយើងអត់មានខនតាក់មកយើងឆែតយើងចូលញ៉ៃញ៉ៃបានហ៎ព្រោះកាលនេះគឺសំខាន់មែនទែនអ្នកខ្លះអាចនឹងយកលេខអ្នកទាំងអស់នេះអត់មាននេះតែព្រោះប្រាប់បតយកអ្នកទាំងអស់ទៀងចូលក្រុមក្នុង10 20 100 200ស្កេមឡើងពេញហ្នឹងសូនោះគឺជាចំណុចមកដែលយើងត្រូវ សូមញ៉ាំញុំណាអ្នកទាំងអស់នេះហេតុអីបាញ់ជាញុំប្រើអ្នកទាំងអស់បាត់ដឹងមិនថា Telegram អត់មានមុខងារ two factor ឫដូចតែយើង log in វាត្រូវការតលេខទូរស័ព្ទបន្ទាប់មកវានឹងផ្ញើលេខកូដនៅកាន់ទូរស័ព្ទរបស់យើងហើយយើង log in អានោះវាមាន two factor ស្រាប់ប៉ុន្តែកើតមកចំណុចទៀតបើមិននិយាយគេវាយបញ្ហាយើងតាមរយៈ protocol របស់ញុំបានលើកឡើងពីមុនមកនៅមួយនាទីមុននេះតកតជាមួយនឹងប្រវត្តិតាមពី2016ការបញ្ហា Smart protocol ហ្នឹងអញ្ចឹងយើងអរឲ្យជាវាមុខងារហ្នឹងញុំខ្ញុំរកបានសែប អ uh, ឺដ so okay. so, ាក់មកងារ two step verification មួយទៀតដែលនៅក្នុងចំណុចខ្ញុំចុចនេះឃ or... ើញហ្នឹង turn on online ហ្នឹង turn on online ហ្នឹងដើម្បីគេចន្លိုင်းនេះគឺគេឲ្យយើង set password មួយទៀតសម្រាប់ដាក់មកតងទៀតជាមួយនឹង email សម្រាប់ recovery ឬមកទៅពេលដែលយើងភ្លេច password យើងអាចធ្វើការ recovery ជាមួយនឹង email ដែលយើងបាន set បានអញ្ចឹងពេលដែលយើង log in ចូលមកវាមាន password មកតងមានលេខទូរស័ព្ទយើងមកតងហើយមានលេខ code ដែលផ្ញើសារចូលទូរស័ព្ទយើងមកតងទៀត ចាំប៉ះ 3d case snap យើងតាមរយៈ protocol assessment របស់របស់គេអាចបាច់បង្ហាញយើងបានតែប៉ុណ្ណោះមកគឺជាប់អត់មានអាគេហិតយើង ਮੰ ងនេះអត់1 more thing ករណីដែលយើងបាត់ទូរស័ព្ទឬមកមានគេចាប់បានទូរស័ព្ទយើងនៅកន្លែងណាមួយដែលគេអាចមានលេខ code passcode អាមុខនេះពេលតែគេដោះ lock មកនេះគេមានលេខ code របស់យើងអញ្ចឹងហ្នឹងអឺយើងអត់ចង់ឲ្យគេឃើញ Telegram យើងយើងត្រូវបាត់មុខងារ passcode and fake ID មួយទៀតដាក់មុខងារនឹងដើម្បីអីរហូតពេលណាបើក Telegram មក មកញានឹងគឺដើម្បីរបរពេលតាមធ្វើការបើក Telegram មកវានឹងធ្វើការទៀមទាលុកអញ្ញាមកតង់ទៀតជាជា Passcode ណាជា PIN ណាអញ្ចឹងវាវាកាន់តែធ្វើឲ្យ Telegram នោះកាន់តែរង mong ທາງទៀតខ្ញុំជឿថាបើសិនញាក់ការពៀបានទៅប៉ុណ្ណេះភាគរយតិចមែនណាគេអាចបាយភាសាបានមកអ្នកទាំងអស់គ្នាទាំងអស់มันងាយហ្មងចង់និយាយថាអត់ងាយហ្មងមានតែវិធីមួយដែលគេអាច អត់ដាក់មេរោគចូលក្នុងລະបស់របរយើងព្រោះប្រះដូចជាកុំព្យូទ័រយើងឬមកកទូរស័ព្ទដៃរបស់យើងអានឹងខ្វាច់តែចឹងយើងកុំចុច link ញ៉ៃញ៉ៃយើងព្រោះប្រះធម្មតាច្បាស់នឹងទៅចាយខ្ញុំ recommend ឲ្យប្រើ iOS នៅតែ secure ជាង Android តែ iOS វាអត់ open source បើសិនជា Android វា open source ចឹងយើងរបស់យើងប្រើ iOS វា secure ច្រើនចឹងវាមានទំនុកចិត្តជាងអ្នកដែលប្រើប្រះទៅលើ Android យ៉ាឃើញ Android អីក៏ download បានអីក៏ download បានឃើញដល់ពេលលើ iOS អត់ងាយអី ជាអ yeah, so ្នកជីចំណុចមួយដែលវាមានគនបាត់គនសម្បត្តិផ្ដាល់ខ្លួនណាស់ណាបងសម្រាប់ញឹមព្រោះដល់ពីសងវីដេអូយើងគឺអត់មានអីច្រើនដល់អានគឺមានតែប៉ុណ្្នឹងឯងអានវេខ្ញុំអរគុណដល់អានសម្រាប់ការតាមដានវីដេអូមួយនេះបើមិនជាមានពឹកពុចកំហុសឆ្គងណាមួយខ្ញុំសុំអធ្យាស្រ័យផងហើយតែមាន request number អាចទទួល comment ណាមួយក្នុងក្រុមនោះបានមួយទៀតញាអោះធ្វើការ support ខ្ញុំតាមរយៈការខ្លះជា support ចូលខ្ញុំនៅលើ Facebook page ខ្ញុំដល់ចំណាយចំណាយ1.99ដុល្លារណាន3 content inclusive ផ្សេងផ្សេងញុំក្នុងការ chat មួយខ្ញុំ24ម៉ោង Hi armor act support ខ្ញុំតាមរយៈការឲ្យ star ហើយតែខ្ញុំ like ក៏បាននិយាយឲ្យខ្ញុំសុំទៅแนะលេង game នេះ novice អរគុណខ្លាំងណាស់ thank you so much jump to play